បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា Channel Server បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទគឺ3ស្ថាប័នប្រកាសឲ្យប្រុងប្រយ័ត្នការទិញលក់លុយអេឡិចត្រូនិកមួយចំនួនផងដែរការសັບសាយចរាចរទិញលក់ជួញដូរទូទាត់កាអេឡិចត្រូនិកដូចជា KHCoin SunCoin KCoin OneCoin និង ForexCoinជាដើមគឺពុំមានអាជ្ញាប័ណ្ណទទួលស្គាល់ពីអាជ្ញាធរមានសមត្ថកិច្ចនោះឡើយពលគឺត្រូវចាត់ទុកជាសកម្មភាពផ្ទុយនឹងច្បាប់នេះបើយោងតាមសេចក្តីថ្លែងការណ៍រួមរបស់ធនាគារជាតិនៃកម្ពុជាគណៈកម្មការមូលបត្រកម្ពុជានិងអគ្គស្នងការរដ្ឋាភិបាលនគរបាលជាតិចុះថ្ងៃទី11ខែឧសភាឆ្នាំ2018ដែលទើបចេញផ្សាយនៅលើបណ្ដាញសង្គមនៅថ្ងៃទី13ខែកក្កដានេះសេចក្តីថ្លែងការណ៍រួមនេះបានបញ្ជាក់ថាកាសអេឡិចត្រូនិកមិនមានការគ្រប់គ្រងពីអាជ្ញាធរមានសមត្ថកិច្ចហើយវានឹងបង្កហានិភ័យធ្ងន់ធ្ងរទៅដល់សាធារណជននិងសង្គមដូចជាចេញផ្សាយដោយពុំមានវត្ថុធានាសងត្រឡប់មកវិញនោះឡើយទទួលរងការខាតបង់លើការវិនិយោគដោយសារតែតម្លៃចារឹករបស់កាក់អេឡិចត្រូនិកគឺប្រែប្រួលគ្មានមូលដ្ឋានច្បាស់លាស់នោះទេប្រឈមនឹងឧក្រិដ្ឋកម្មបច្ចេកវិទ្យានិងធ្វើឲ្យបាត់បង់មូលធិដោយសារការលួចចូលក្នុងប្រព័ន្ធពុំមានយន្តការការពារផលប្រយោជន៍អតិថិជនអ្នកប្រើប្រាស់កាក់អេឡិចត្រូនិកជាជនអនាមិកពុំមានការសម្គាល់អត្តសញ្ញាណឬសាវតារបស់អ្នកប្រើប្រាស់បានច្បាស់លាស់គឺជាហានិភ័យក្នុងការសម្អាតប្រាក់និងហិរញ្ញវប្បធានភេរវកម្មផងដែរបាទគឺជាព័ត៌មានថ្មីមួយដែលទាក់ទងជាមួយនឹងកាក់អេឡិចត្រូនិកដែលបងប្អូនប្រជាជនខ្មែរភាគច្រើនស្គាល់នោះគឺជា Bitcoin ផងដែរបាទក្នុងសេចក្តីថ្លែងការណ៍នេះបានបញ្ជាក់ទៀតថាបុគ្គលឬនីតិបុគ្គលណាដែលធ្វើការឃោសនាផ្សព្វផ្សាយគៀកោប្រម៉ូមូលនិធិធ្វើប្រតិបត្តិការទិញលក់ជួញដូរទូទាត់កាក់អេឡិចត្រូនិកដោយមិនមានអាជ្ញាប័ណ្ណពីអាជ្ញាធរមានសមត្ថកិច្ចនឹងត្រូវផ្ដន្ទាទោសទៅតាមច្បាប់ធរណីមានផងដែរបាទនេះគឺជាព័ត៌មានថ្មីមួយហើយដែលក្រសួងទើបតែចុះផ្សាយនៅលើបណ្ដាញសង្គមផងដែរនៅថ្ងៃទី13ខែកក្កដានេះបាទចំពោះអ្នកដែលទិញដូរលោកកាក់អេឡិចត្រូនិកដូចជា Bitcoin អីគឺក្រសួងអត់បាននិយាយទេបាទប៉ុន្តែចំពោះ KHCoin KCoin SunCoin ជាពិសេសគឺ OneCoin ដែលបងប្អូនខ្មែរជាច្រើនគឺបានស្គាល់ផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា